លើកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសពកាលសូមចម្រើនពរញាតិញោមឧបាសកឧបាសិកាប្រុសស្រីគ្រប់គ្នាដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យសពឧបាសិកាឌៀបណាល់ដែលបានទទួលមរណភាពទៅក្នុងជនមាយុ60ឆ្នាំហើយកម្មវិធីបុណ្យនេះក៏ប្រព្រឹត្តទៅនៅក្នុងភូមិព្រែកក្រូចឃុំព្រែកនរិនស្រុកឯកភ្នំខេត្តបាត់ដំបងនៅក្បែរវត្តព្រែកក្រូចយើងនឹងហើយជាពិសេសក៏សូមចម្រើនពរញាតិញោមដែលជាក្រុមគ្រួសារនៃសពដែលត្រូវជាកូនជាចៅជាបងប្អូនជាសាច់ញាតិដែលមានសេចក្តីទុក្ខក្រៀមក្រំអឡោះអាល័យសោយសោកព្រោះតែបានបាត់បង់ទៅនៅមនុស្សជាទីស្រឡាញ់ជាទីពេញចិត្តដែលនរណានរណាក៏តែងតែជួបប្រទះទៅនឹងសភាពបែបនេះគ្រប់គ្នាកុំថាឡើយដល់ទៅបាត់បង់មនុស្សជាទីស្រឡាញ់សំបីតែរបស់ស័ក្តិសម្ភារៈដតីឯណាក៏ដោយឲ្យតែរបស់អស់ទាំងនោះជាទីស្រឡាញ់ជាទីពេញចិត្តនៃយើងកាលបើរបស់ទាំងនោះបាត់បង់ទៅក៏គង់នឹងកើតទុក្ខលំបាកចិត្តអាឡោះអាល័យស្ដាយស្រណោះនឹងជារឿងធម្មតានៃមនុស្សលោកយើងម្នាក់ម្នាក់ហ្នឹងគឺមានសភាពយ៉ាងនឹងដូចគ្នាប៉ុន្តែអ្វីដែលសំខាន់យើងក៏បីបកមកមើលខ្លួនយើងម្នាក់ម្នាក់ដែលមានរូបរាងកាយម្នាក់មួយម្នាក់មួយម្នាក់មួយហ្នឹងដែលរូបរាងកាយហ្នឹងផ្គុំឡើងដោយមហាភូតរូប4និងឧបាទេយរូបដែលនៅក្នុងម្នាក់ម្នាក់ហ្នឹងបើមានអវយវៈគ្រប់គ្រាន់ក៏មានឧបាទេយរូបហ្នឹង23ហ្នឹងខាងបរោះហ្នឹងក៏មាន23ខាងស្ត្រីហ្នឹងក៏មានឧបាទេយរូបហ្នឹង23ហើយបូករួមនឹងឧបាទេយរូប4ដូចគ្នាដូច្នេះសបញ្ជាក់ឲ្យឃើញថាមនុស្សយើងបើទោះបីជាខ្ពង់ខ្ពស់ដោយយសដោយស័ក្តិឬក៏មានកតញ្ញូកេរឈ្មោះមានទ្រព្យសម្បត្តិច្រើនបណ្ណាបណ្ណាប៉ុន្តែក៏គង់ដូចគ្នាដោយមហាភូតរូបនិងឧបាទេយរូបហ្នឹងដូចគ្នាស្មើភាពគ្នាឥតមានលើសឥតមានខ្វះទេគឺថាប្រកបដោយមហាភូតរូប4ហ្នឹងដូចគ្នាហ្នឹងម្នាក់4ម្នាក់4ហ្នឹងគឺដូចគ្នាស្មើគ្នាបថវីធាតុអាបោធាតុតេជោធាតុវាយោធាតុដែលសត្វលោកយើងដែលមានជីវិតហ្នឹងមហាភូតរូប4ហ្នឹងក៏កើតឡើងដោយកម្មជាអ្នកបង្កើតមកកុសលាកុសលកម្មគឺកុសលកម្មនិងអកុសលកម្មដែលបង្កើតមហាភូតរូប4ហ្នឹងឲ្យយើងមកបើសម្រាប់កំណើតជាមនុស្សនៅក្នុងសុគតិភពនេះគឺកុសលកម្មជាអ្នកបង្កើតមហាភូតរូប4ហ្នឹងឲ្យយើងមកនៅក្នុងកំណើតអបាយភូមិ4អកុសលកម្មជាអ្នកបង្កើតមហាភូតរូប4ហ្នឹងឲ្យមកចឹងបើសិនជាយើងបានដឹងថាក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងម្នាក់ម្នាក់គឺមានសភាពស្មើគ្នា ដូចគ្នាដោយមហាភូតរូប4បែបនេះគឺពុំគួរនឹងរស់នៅមានការតោះតេងគ្នាចំណែនគ្នាឬក៏ប្រព្រឹត្តនៅទង្វើយ៉ាងណានីមួយដែលពុំសមរម្យដល់គ្នានឹងគ្នាឯងពីព្រោះកើតមកផ្គុំដោយរបស់ដូចគ្នាគឺមហាភូតរូប4ដល់ទៅស្លាប់ទៅវិញក៏អស់មហាភូតរូប4នឹងដូចតែគ្នាញាតិញោមមើលមើលហើយយើងកើតមកហ្នឹងមានអ្នកណាដែលថាបន្ថែមយើងឲ្យមានមហាភូតរូបដល់ទៅ5នោះអត់មានមានតែ4ដូចតែគ្នាហើយដល់ទៅស្លាប់ទៅវិញទៅកើតនៅក្នុងភពជាតិកំណើតថ្មីមួយទៀតមហាភូតរូប4នៅក្នុងជាតិនេះអត់មានបានយកទៅតាមសំបីតែមួយហ្នឹងមហាភូតរូប4នៅក្នុងជាតិនេះកើតរលត់កើតរលត់តាមធម្មតានៃរូបធម៌របស់ខ្លួនហ្នឹងក៏បាត់បង់ទៅសាបសូន្យទៅជាធម្មជាតិរបស់មហាភូតរូប4ហ្នឹងដែលជារូបធម៌ហ្នឹងហើយអត់មានបានយកនៅមហាភូតរូប4ហ្នឹងទៅតាមខ្លួនតល់តែសោះហើយមហាភូតរូប4ហ្នឹងឯងដែលយើងម្នាក់ម្នាក់តែងតែស្រឡាញ់តែងតែហួងហែងតែងតែការពាររក្សាណាគ្រប់យ៉ាងទាំងអស់គឺគ្រប់យ៉ាងទាំងអស់ហ្នឹងដែលមហាភូតរូប4ហ្នឹងយើងស្រឡាញ់យើងការពារយើងហួងហែងយើងថែទាំនឹងឥតមានឲ្យអ្នកណាប៉ះបានបៀតបៀនបានលើសលោះអីបានទេយើងស្រឡាញ់យើងពេញចិត្តមែនទែនរាល់ថ្ងៃហ្នឹងចឹងបាននៅក្នុងអាសីវិសោបមៈសោតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រៀបធៀបមហាភូតរូប4ហ្នឹងដូចជាសត្វអាសេរពឹសហ្នឹងសត្វអាសេរពឹសជាសត្វដែលមានពឹសដ៏ពន្លឹកហ្នឹងពស់វែកអីហ្នឹងមានពឹសខ្លាំងក្លាហ្នឹងមានតាមប្រភេទនៃពស់វែកហ្នឹងពស់វែកខ្លះទៅចឹកទៅក៏ទៅពេទ្យតន់នៅរស់ពស់វែកខ្លះហ្នឹងចឹកទៅអាចស្លាប់ភ្លាមភ្លាមហ្នឹងវាខ្លាំងអញ្ចឹងសត្វពស់វែកហ្នឹងហ្នឹងសត្វអាសេរពឹសហ្នឹងប៉ុន្តែញាតិញោមមានដែរដឹងទេថាយើងរាល់ថ្ងៃនេះរស់នៅជាមួយនឹងសត្វអាសេរពឹសហ្នឹងមានដែរដឹងទេហើយញាតិញោមបើសិនជាបើគេចាប់បានពស់វែកមួយមានពឹសខ្លាំងណាយកមកឲ្យយើងទទួលទេអត់ទេសុកចិត្តយកទៅប្រឡែងវត្តហ្នឹងមិនមកខំលោកទៅហ្នឹងបានពស់វែកពស់ថ្លាន់មកយកទៅប្រឡែងវត្តហ្នឹងហើយគិតគិតទៅញាតិញោមលោកហ្នឹងបែបជាពស់វាមិនចេះចឹកលោកសបោមេត្តានោះហ្នឹងហើយហើយអញ្ចឹងទៅញាតិញោមយកទៅប្រឡែងអូសុំសុខសុំសបាយសុខសបាយតែខ្លួនឯងប៉ុន្តែថាវោវោពោះនឹងចូលកត់នោះចឹកលោកអត់សុខសបាយគឺលោកឯណោះហ្នឹងហើយប៉ុន្តែថាញាតិញោមដែលមានបំណងយកទៅប្រឡែងវត្តនឹងបំណងល្អដែរទេគឺនឹកឃើញថាយកទៅវត្តទៅលោកអត់ចេះវាយសัตว์ចឹងមែនទេប្រឡែងកន្លែងផ្សេងទៅក្រែងលោចូលឆ្នាំងបាត់ចឹងយកទៅប្រឡែងវត្តទៅវាបានរស់បានញាតិញោមយកទៅដាក់វត្តហ្នឹងប៉ុន្តែថាយកអីទៅប្រឡែងទៅវាចេះនៅក្នុងវត្តអីផ្សេងណាប៉ុន្តែពោះវែកពោះថ្លាន់នេះវាមានចេះនៅវត្តអីវាហ្នឹងបើវាថានៅក្នុងវត្តវាមានតែវាទៅរកតែកន្លែងស្ដុកស្ដុកស្រុំស្រុះចូលក្រោមក្រេលោកហ្នឹងហ្នឹងហើយហើយញាតិញោមមើលមើលសត្វអាសេរពឹសសត្វពស់សត្វអីហ្នឹងដែលមានពឹសដល់ពន្លឹកហ្នឹងមានអ្នកណាទៅចង់បានមានអ្នកណាទៅស្រឡាញ់ញាតិញោមឃើញថាអូមើលពស់វែកបើកពពាស្អាតណាធំណាមើលចិញ្ចឹមទុកមើលគ្រាន់បាន ចេញមើលចូលមើលល្អស្រឡាញ់ណាមានអញ្ចឹងដែរទេញាតិញោមអត់ទេអត់ទេប៉ុន្តែញាតិញោមស្រឡាញ់សត្វអាសេរពឹសមួយគឺខ្លួនយើងនឹងតែហ្មងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រៀបធៀបមហាភូតរូប4ហ្នឹងណាយើងនិយាយមកថារូបរាងកាយរបស់យើងហ្នឹងដូចសត្វអាសេរពឹសអញ្ចឹងហ្នឹងហើយញាតិញោមមើលមើលយើងអត់ស្រឡាញ់អត់ពេញចិត្តអត់ចង់បានសត្វអាសេរពឹសខាងក្រៅប៉ុន្តែយើងស្រឡាញ់ពេញចិត្តហួងហែងចង់បានថែទាំទំនុកបំរុងអាសេរពឹសគឺរាងកាយរបស់យើងនេះឯងបាននៅក្នុងអត្ថកថាអាស័យវិសោបមៈសោតហ្នឹងលោកពន្យល់នៅក្នុងសេចក្តីដែលព្រះអង្គទ្រង់ប្រៀបធៀបមហាភូតរូប4ទៅនឹងសត្វអាសេរពឹសហ្នឹងគឺដោយអត្ថ5យ៉ាងទី1ទុរូបដ្ឋានតោសត្វអាសេរពឹសអ្នកណាដែលថាងាយនឹងទៅទំនុកបំរុងងាយនឹងចិញ្ចឹមនោះមានទេញាតិញោមឆ្កែឆ្មាអីឆ្កែវាកាចប្រប៉ុណ្ណាសត្វខ្លាវាកាចប្រប៉ុណ្ណាគួងនឹងគេចិញ្ចឹមទៅគេហ្វឹកហាត់វាបានដោយល្អប៉ុន្តែសត្វអាសេរពឹសនេះញាតិញោមកុំចង់បានយកមកចិញ្ចឹមនោះមើលមើលមានអ្នកណាចង់បានសត្វពស់វែកយកមកចិញ្ចឹមដាក់ផ្ទះទុកក្រាន់មើលដែរទេអត់ទេហ្នឹងគេចិញ្ចឹមឆ្កែទុកការពារផ្ទះប៉ុន្តែគ្មានអ្នកណាចិញ្ចឹមពស់វែកទុកការពារទេព្រោះហេតុអីពីព្រោះម្នាក់ម្នាក់ដឹងថាចិញ្ចឹមឆ្កែឆ្កែវាការពារផ្ទះវាស្រឡាញ់ម្ចាស់វាដឹងគុណម្ចាស់ប៉ុន្តែសត្វអាសេរពឹសនេះចិញ្ចឹមឲ្យវាការពារផ្ទះហ្នឹងវាមិនមែនការពារផ្ទះវាមានតែចឹកអ្នកផ្ទះចឹងមែនមែនទេញោមហ្នឹងយ៉ាងណាមិញរូបរាងកាយឬក៏មហាភូតរូប4ក៏លំបាកនឹងចិញ្ចឹមដូចសត្វអាសេរពឹសអញ្ចឹងញាតិញោមមើលមើលតាហ៊ានបច្ចុកខុសម៉ោងរោរឿងយើងភ្លាមចឹងមែនមែនហ្នឹងធ្លាប់តែភាសាបាយម៉ោង11ដល់ទៅម៉ោង1បានភាសាបាយមើលទៅស្រួលខ្លួនណាលហិលហៈញោតថេតថៈថាដូចសត្វអាសេរពឹសអញ្ចឹងសត្វអាសេរពឹសនេះពេលណាដែលយើងចិញ្ចឹមវាយើងឲ្យចំណីវាស៊ីវាដឹងការដឹងវេលារបស់វាតែកាលណាតែវាឃ្លានវាអត់មានស្គាល់ថាអ្នកនឹងជាម្ចាស់ធ្លាប់ឲ្យចំណីវាស៊ីទេតែហ៊ានលូកដៃចូលទៅវាចឹកយើងភ្លាមយ៉ាងណាមិញរូបរាងកាយនេះពិបាកទំនុកបំរុងចិញ្ចឹមថែរក្សាដូចសត្វពស់វែកនឹងអញ្ចឹងខ្ញុំគិតថាពិបាកអីរាល់ថ្ងៃហ្នឹងហ្នឹងបច្ចុកខុសម៉ោងក៏មិនបានបច្ចុកហ្នឹងបច្ចុកពស់វែកខុសម៉ោងក៏មិនបានយ៉ាងណាបច្ចុកខ្លួនយើងហ្នឹងខុសម៉ោងក៏អត់បានដូចគ្នាឃើញទេអូយើងបរិភោគចំណីចំណីខុសតោះក៏អត់បានឃើញទេហ្នឹងដំបូងគិតថានឹងឆ្ងាញ់ឆ្ងាញ់ខំហូបហូបហូបទៅតោះបានរោគបានជំងឺមកថ្មីមួយទៀតឃើញទេរូបរាងកាយហ្នឹងវាពិបាកនឹងទំនុកបំរុងអញ្ចឹងអូព្រឹកព្រលឹមឡើងត្រូវលុបមុខឲ្យមកហ្នឹងងូតទឹកទាំងអស់គ្នាហ្នឹងមិនអញ្ចឹងងូតទឹកដោសថ្មិញលាងសាប៊ូហ្នឹងបាននាំគ្នាមកហ្នឹងបានហ៊ានអង្គុយក្បែរគ្នាហ្នឹងណាហ្នឹងតល់ទំនុកបំរុងថែទាំសិនបានមកចិត្តគ្នាក្បែរគ្នាកើតបើមិនដូច្នោះទេអង្គុយក្បែរគ្នាមិនកើតទេហើយយើងឃើញទេអូចាញ់តែពីរោងប៉ុនហ្នឹងទៅផ្សារនៅចិត្តទៅផ្សារហើយទៅផ្សារទៅដើម្បីអីថាទៅដើម្បីរកចំណីមកទំនុកបំរុងសត្វអាសេរពឹសមួយហ្នឹងហ៎ចឹងមែនមែនទេញោមហើយមកផ្សារប៉ុណ្ណាណីជួនកាលអាចដើរ3ជុំណាចឹងមែនទេដើរ3ជុំហ្នឹងដើរដើម្បីអីដើរមកជុំទៅរទៅទេអានេះអញទុំហើយមិនសមមិញហើយមិនសមមួយថ្ងៃដូចមិនត្រូវចិត្តទេមកជុំទៀតទៅដល់ទៅមកជុំទៀតទៅដូចមិនតន់អស់ចិត្តថែមមកជុំទៀតចុះឡើងចុះឡើង3ជុំមកបានសាច់ខ្លះបានត្រីខ្លះ បានបន្លែខ្លះមកទៅហ្នឹងហើយ3ជុំហ្នឹងអាសូរតថាស្លឬក៏ធ្វើមហូបទៅមកផ្ទះវត្តទៅផ្ទះថ្នោតទៅមានឯណាមួយឆ្នាំងតូចមួយមកគ្រួសារហ្នឹងចឹងមែនមែន3ជុំដែរអាហ្នឹងចឹងហ៎អាហ្នឹងព្រោះហេតុអីក៏ព្រោះតែទំនុកបំរុងសត្វអាសេរពឹសគឺរាងកាយរបស់យើងនេះឯងហើយបើសិនជារាងកាយនេះណាស្រួលនឹងទំនុកបំរុងណាម្លោះយើងពេញចិត្តនឹងសម័យប៉ុលពតអីចឹងមែនទេញាតិញោមបើណាសម័យប៉ុលពតហូបស្រួលផឹកស្រួលដេកស្រួលដែរទេអត់ទេអាហ្នឹងអញ្ចឹងបានយើងត្រូវការសម័យដែលល្អសន្តិភាពអភិវឌ្ឍយើងអត់ត្រូវការសម័យប៉ុលពតហ្នឹងទេអាហ្នឹងឯងដែលសបញ្ជាក់ឲ្យឃើញថារូបរាងកាយនេះគឺពិបាកនឹងទំនុកបំរុងថែទាំថែរក្សាការពារដូចនឹងសត្វអាសេរពឹសដូចគ្នាអញ្ចឹងនឹងអញ្ចឹងហើយអានឹងរឿងហូបរឿងចុករឿងស្លៀកពាក់ក៏ដូចគ្នាពិបាកនឹងទំនុកបំរុងគ្រឿងស្លៀកពាក់នឹងកាត់ខោកាត់អាវកាត់សម្ពុតស្លៀកកាលដែលនៅមិនតាន់មានសាច់ទេក៏ស្លៀកត្រូវទៅដល់រៀងមានសាច់បន្តិចទៅក៏ខុសខ្នាតអស់ទៅកាត់ថ្មីទៀតទៅនឹងអដល់ទៅផ្ទះសម្បែងរស់នៅក៏ដូចគ្នាត្រូវបិទត្រូវបាំងត្រូវប្រក់នឹងអត្រូវមានទីកន្លែងរស់នៅនឹងសមរម្យដើម្បីឲ្យរាងកាយនឹងប្រព្រឹត្តទៅបានដោយស្រួលអាកាសធាតុក្តៅនឹងក៏ត្រូវការត្រជាក់អាកាសធាតុត្រជាក់នឹងក៏ត្រូវការភាពកក់ក្ដៅអាហ្នឹងសត្វតាលំបាកនឹងទំនុកបំរុងមើលថែទាំរូបកាយនឹងទាំងអស់ពេលឈឺថ្កាត់ក៏ត្រូវការថ្នាំសង្កូវត្រូវការពេទ្យសម្រាប់ព្យាបាលនឹងដបងព្យាបាលពេទ្យនឹងគិតថាប៉ាកែដល់យូរយូរទៅទៅដូចវាមិនជាពេទ្យថ្មីមួយទៀតសរុបសេចក្តីមកឈឺ4 10 20ឆ្នាំពេទ្យណាក៏ស្គាល់ដែរចឹងមែនដែរទេញាតិញោមនឹងពេទ្យណាក៏ស្គាល់ថ្នាំណាក៏ស្គាល់ពេទ្យបារាំងក៏ស្គាល់ពេទ្យខ្មែរក៏ស្គាល់គ្រូខ្មែរក៏ស្គាល់ស្គាល់ទាំងអស់ចុងក្រោយនៅឲ្យឈឺដដែលនេះឯងដែលសបញ្ជាក់ឲ្យឃើញថារូបរាងកាយនេះគឺលំបាកនឹងទំនុកបំរុងថែទាំប្រៀបដូចនឹងសត្វអាសេរពឹសអញ្ចឹងអត្តទី2ទុរាសតិតោសត្វអាសេរពឹសគេលំបាកនឹងចូលទៅចិត្តចូលទៅក្បែរយ៉ាងណារូបរាងកាយរបស់យើងនេះពេលដែលឈឺថ្កាត់ធំក្លិនស្អុយឆ្អេះឆ្អាបសម្រាននៅនឹងកន្ទេលក៏លំបាកនឹងចូលទៅក្បែរដូចគ្នាហើយញាតិញោមកុំគិតថាកិច្ចផុតណានឹងស្អាតល្អនឹងបានតែមិនតន់ឈឺទេហើយរឿងឈឺនេះបច្ចុប្បន្ននេះមិនមែនតល់អាចាស់បានឈឺឯណាក្មេងក៏ឈឺបានក្មេងក៏ដេកនឹងកន្ទេលបានហ្នឹងហើយឈឺស្អុយឆ្អេះឆ្អាបហ្នឹងមិនមែនតល់អាចាស់បានអញ្ចឹងឯណាក្មេងក៏អញ្ចឹងបានហើយយើងឃើញទេហើយពេលដែលឈឺមកងើបមិនរួចសម្រាននៅនឹងកន្ទេលហ្នឹងហើយលាមកក៏នៅនឹងទឹកម៉ូតក៏នៅនឹងមានអ្នកណាហ៊ានចូលទៅក្បែរដែរទេញាតិញោមអត់ទេលំបាកនឹងចូលទៅក្បែរណាសំបីតែកូនចៅដែលស្រឡាញ់យើងថែទាំយើងក៏លំបាកនឹងថែទាំលំបាកនឹងទំនុកបំរុងដោយសត្វអាសេរពឹសអញ្ចឹងញាតិញោមឃើញពស់វែកហ៊ានចូលទៅក្បែរដែរទេហ្នឹងពស់វែកដែលគេយកមកលេងសៀកហ្នឹងគេកាត់ចកោមអស់ពឹសហើយទេហ្នឹងបើថាបាននៅពឹសហ្នឹងពេទ្យនៅក្បែរហ្នឹងក៏ជួយមិនតាន់ដែរហ្នឹងអញ្ចឹងតើលំបាកចូលទៅក្បែរចូលទៅចិត្តហ្នឹងយ៉ាងណាមិញរូបរាងកាយរបស់យើងនេះក៏ដូចគ្នាអាហ្នឹងយើងនិយាយពីរឿងឈឺលំបាកនឹងចូលទៅចិត្តក៏ប៉ុន្តែមិនតាន់នឹងឈឺនៅឡើយណោះបើថាមិនបានទំនុកបំរុងថែទាំស្អិតស្អាងរាងកាយឲ្យល្អទេ ក៏លំបាកនឹងចូលទៅទៅក្បែរហើយញាតិញោមមើលមើលកាលពីញាតិញោមនៅកំមុំឲ្យឈ្ងុយចុះឥឡូវឥឡូវញាតិញោមឈ្ងុយឈ្ងប់ឯហ្នឹងពីមុនឲ្យឈ្ងុយឥឡូវឲ្យឈ្ងប់អាឈ្ងប់ហ្នឹងគេចូលទៅក្បែរមិនចង់បានទេចឹងមែនមែនហ្នឹងអាហ្នឹងរូបរាងកាយហ្នឹងគឺអញ្ចឹងដល់ទៅអត្តទី3គឺអកតញ្ញូតតោសត្វអាសេរពឹសជាសត្វមិនដឹងគុណអ្នកណាទេយ៉ាងណារូបរាងកាយនេះក៏អត់ចេះដឹងគុណអ្នកថែទាំដែរញាតិញោមមើលមើលមួយថ្ងៃមួយថ្ងៃហ្នឹងថែទាំចិញ្ចឹមបីបាច់ថែរក្សាមកប៉ុណ្ណាណោះតាំងពីនៅក្នុងផ្ទៃម្ដាយម្ដាយឪពុកនឹងចិញ្ចឹមបីបាច់ថែរក្សាល្អល្អះណាស់ហ្នឹងអត់មានហ៊ានប៉ះពាល់អីបើថាពេទ្យប្រាប់មកថាគួរទំនុកបំរុងកូននឹងបែបនេះបែបនេះគួរបរិភោគអាហារនឹងបែបនេះបែបនេះទៅកូននឹងមានសុខភាពល្អម្ដាយនឹងអនុវត្តតាមវិជ្ជាបញ្ជារបស់ពេទ្យយកមើលមើលអពេលដែលកូននឹងកើតចេញមកហើយចិញ្ចឹមបែកបែកថែរក្សាកូននឹងតែមួយប៉ុន្តែត្រូវរវល់មកផ្ទះហ្នឹងអដល់ធំឡើងហើយកូនខ្លួនឯងហ្នឹងណាក៏ចេះចិញ្ចឹមបីបាច់ថែរក្សាអីដោយខ្លួនឯងទៅចឹងញាតិញោមថែរក្សារាងកាយនេះបើរស់បាន50ឆ្នាំថែមក50ឆ្នាំហើយហើយបើរស់មកបាន70 80ឆ្នាំថែរក្សាមក70 80ឆ្នាំហើយប៉ុន្តែញាតិញោមចង់បានឈឺដែរទេថែថែទៅចង់ឲ្យកាយនឹងឈឺដែរទេអត់ទេប៉ុន្តែកាយនឹងវាអកតញ្ញូឲ្យឈឺយើងមួយហ្នឹងហើយយើងថែភ្នែកថាកុំឲ្យភ្នែកនឹងងងឹតប៉ុន្តែភ្នែកនឹងវាអកតញ្ញូអត់ដឹងគុណយើងឯងយើងខំថែសឹងអីឯងវាឲ្យយើងនឹងល្ងឹតវាឲ្យយើងនឹងស្វាំងខំថែតិចកុំឲ្យតិចនឹងស្ដាប់មិនលឺឲ្យតិចនឹងល្អប៉ុន្តែតិចនឹងវាអកតញ្ញូអត់ចេះដឹងគុណយើងឯងយើងខំថែប៉ុណ្ណាក៏ដោយចុងក្រោយនឹងតល់អាស្រែកដាក់តិចបានលឺចឹងមែនមែនអខំថែកាពះខំថែពោះវៀនខំថែឆ្អឹងថែសរសៃថែគ្រប់ថែសពទាំងអស់ចុងក្រោយវាឲ្យជំងឺកាពះមួយវាឲ្យជំងឺសរសៃមួយវាឲ្យជំងឺជង្គង់វាឲ្យជំងឺចកេះមករាងកាយនឹងញាតិញោមថែត្រង់ណាវាអកតញ្ញូត្រង់នឹងឲ្យជំងឺយើងនឹងត្រង់នឹងចឹងមែនមែនញាតិញោមហ្នឹងក្បាលមិនហ៊ានឲ្យអ្នកណាគេលេងទេណាចឹងមែនទេហ្នឹងកុំថាឡើយដល់ថ្នាក់មកឲ្យគេអែលក្បាលត្រឹមតែគេដើរពីលើហ្នឹងមិនបានផងថែទាំដល់ប៉ុណ្ណឹងប៉ុន្តែចុងក្រោយក្បាលហ្នឹងវាអត់ចេះដឹងគុណយើងទេវាអកតញ្ញូឲ្យយើងឈឺក្បាលចឹងមែនមែនយើងចិញ្ចឹមកូនយើងចង់បានកូនកតញ្ញូចេះដឹងគុណនៅពុកម្ដាយហើយបើដឹងថាកូននឹងញាតិញោមបើដឹងទុកមុនណាឧទាហរណ៍ថាយើងជួយយកអាសាអ្នកណាម្នាក់បើដឹងមុនថាអ្នកនឹងណាអញខំជួយយកអាសា4 10ឆ្នាំចុងក្រោយរមិលគុណយើងបើដឹងមុនយើងជួយអ្នកនឹងដែរទេញាតិញោមបើដឹងមុនណាជួយដែរទេជួយទេញាតិញោមជួយទេបើមិនដឹងចេះតែទទួលចេះតែជួយតែចុះបើដឹងមុនឧទាហរណ៍អញ្ចឹងបើដឹងមុនអត់ទេមែនទេបើដឹងថាអ្នកនឹងខ្ចីលុយមិនសងឲ្យខ្ចីទេឲ្យខ្ចីទេអត់ទេមិនអញ្ចឹងហ្នឹងបើដឹងថាយើងជួយអ្នកនឹងហើយចុងក្រោយអ្នកនឹងរមិលគុណនិយាយមិនល្អពីយើងជួយដែរទេអត់ទេមិនបាច់ចាំរហូតមកដល់ធ្វើទុកបុកម្នេញវាយដំច្រំធាក់ដល់រូបរាងកាយរបស់យើងទេត្រឹមថាអ្នកនឹងនិយាយមិនល្អពីយើងមើលទៅយើងអាចជួយអ្នកនឹងទៀតដែរទេអត់ទេណាយើងត្រូវការមនុស្សដឹងគុណណាជួយអ្នកណាចង់ឲ្យអ្នកនឹងដឹងគុណបើទោះបីជាអ្នកនឹងចង់ក្រោយមិនបានមកតបគុណអីឲ្យអីយើងក៏ដោយចុះ ត្រឹមតែឲ្យសុខដល់យើងតែប៉ុណ្ណឹងក៏យើងសុខចិត្តដែរចឹងមែនមែនប៉ុន្តែញាតិញោមមានដែរគិតដែរទេថារូបរាងកាយដែលយើងទំនុកបំរុងមកចិត្តមកជីវិតហើយនេះអត់ដែលដឹងគុណយើងសោះណាណាអត់ដែលដឹងគុណយើងទេហើយមិនដែលឲ្យយើងបានសុខម្ដងទេហ្នឹងថាដាក់កតេលដាក់ខ្នើយដាក់កម្រាលដាក់កង្ហាទៅឲ្យលក់បានស្រួលចុងក្រោយរាងកាយហ្នឹងវាអត់ឲ្យយើងដេកបានស្រួលទៀតណោះចឹងមែនមែនហ្នឹងអខំណាការពារជង្គង់ការពារចកេះចុងក្រោយវាឲ្យយើងឈឺវាវាយយើងធ្វើបាបយើងចាក់យើងរាល់ថ្ងៃញាតិញោមមើលមើលហើយញាតិញោមនៅស្រឡាញ់វាទៀតដែរទេនៅស្រឡាញ់ទៀតដែរទេហ្នឹងហួសពេលហើយមានស្រឡាញ់រហូតដល់ហ្នឹងដល់ខ្សែតែហ្មងទៅហ្នឹងសំដែងមកបែបនេះគ្រាន់តែឲ្យញាតិញោមយើងបានយល់ដឹងថារូបរាងកាយនេះមិនមែនយើងមិនទំនុកបំរុងទេយើងទំនុកបំរុងប៉ុន្តែយើងក៏បីដឹងថាអ្នកដែលរមិលគុណយើងជាងគេគឺរូបរាងកាយនេះបើសិនជាដូច្នោះហើយយើងពុំគួរនឹងធ្វើនៅទុច្ចរិតបាបកម្មមានប្រការផ្សេងផ្សេងដោយសារតែរូបរាងកាយនេះទេកុំអាស្រ័យតែការថែទាំការពីហួងហែងរូបរាងកាយរបស់យើងម្នាក់ម្នាក់ហ៊ានរហូតដល់ប្រព្រឹត្តនៅអំពើទុច្ចរិតបាបកម្មផ្សេងផ្សេងនោះនឹងអញ្ចឹងហើយបើកាលណាតែយើងអត់បានដឹងថារូបរាងកាយនេះរមិលគុណទេយើងអាចធ្វើបាណាតិបាតអតនីទានកាមេសុមិឆាចាមុសាវាទសុរាមេរ័យដើម្បីតែរូបរាងកាយមួយនេះសមដែរទេញាតិញោមសមដែរទេបើឧទាហរណ៍ថាខំចាំកូននឹងមកធំឡើងណាមិនហ៊ានទាំងឲ្យសមោចខំផងចុងក្រោយកូននឹងលើកដៃវាយម្ដាយមើលទៅយើងសុខចិត្តដែរទេយើងដែលជាម្ដាយនឹងសុខចិត្តដែរទេញាតិញោមអត់ទេហ្នឹងយ៉ាងណាមិញប្រសិនណាបើយើងស្រឡាញ់យើងពេញចិត្តយើងធ្វើបាបកម្មដើម្បីតែការពីហួងហែងថែរក្សារូបរាងកាយមួយនេះយើងឥតមានខុសគ្នាអ្វីអំពីចិញ្ចឹមពោះវែកឲ្យខ្លួនឯងហើយចុងក្រោយពោះវែកនឹងបកមកខំយើងវិញទេហ្នឹងអញ្ចឹងហ្នឹងទី3ដែលដោយអាចថាអកតញ្ញុតតោសត្វអាសេរពឹសជាសត្វមិនដឹងគុណម្ចាស់យ៉ាងណារូបរាងកាយរបស់យើងនេះក៏មិនចេះដឹងគុណយើងដែលជាអ្នកថែទាំដូចគ្នាទី4អវិសេសការិតោដោយអាចថាឥតមានបានធ្វើគុណវិសេសអីដល់អ្នកណាម្នាក់ទេរូបរាងកាយនេះហ្នឹងកង់ម៉ូតូគេផលិតមកគង់នឹងប្រើការជាយានជំនិះហ្នឹងសត្វគោសត្វក្របីគង់នឹងប្រើការឲ្យភ្ជួររស់ស្រែចំការបានប៉ុន្តែរាងកាយនេះអ្នកណាយកទៅទឹមបាននោះមានទេញាតិញោមអ្នកណាយកទៅជីកបាននោះអ្នកណាយកទៅធ្វើជាយានជំនិះបាននោះអត់បានឃើញទេយើងស្រឡាញ់ខ្លួនយើងជាងគោជាងក្របីជាងយានជំនិះប៉ុន្តែចុងក្រោយរូបរាងកាយនេះឲ្យឃើញថាមានសារៈខ្លឹមសារត្រង់កន្លែងណាអត់បានហ្នឹងនៅក្នុងបគាថាផ្សេងទៀតព្រះអង្គប្រៀបធៀបនិរដ្ឋੰវៈកលឹងករាំងរាងកាយនេះប្រៀបដូចជាអង្គត់អស់រោគប្រយោជន៍គ្មានតែបើសិនតែយើងសម្លឹងរោគប្រយោជន៍របស់អស់ក៏គង់ដុតដាំបាយបានឆ្អិនហូបដល់ទៅរូបរាងកាយនេះអ្នកណាទៅអូងាប់ហើយមើលមើលទៅកាប់អាកន្លែងហ្នឹងយកទៅដុតដាំបាយមួយសល់ឆ្អឹងល្អហ្នឹងអូមើលមើលដុតទៅទៅសួរតាភ្លុកមើលមើលមានសល់សាច់ភ្លឺតាណាទេយកមកស៊ុបបានទេញាតិញោមយកមកធ្វើស្តេក ស្តេកភ្លឺមួយហ្នឹងអូហើយយើងយើងចូលចិត្តខួកោខួខូកោខូអីហ្នឹងណាមកមកទៅមុនមុននឹងគេដុតអីមិនមិនទៅប្រាប់ភ្លុកឲ្យហើយទៅសុំខួមកបានមួយចានគ្រាន់តែដាក់ទឹកម្រេចច្បាច់ក្រូចឆ្មាមានចឹងដែរទេញាតិញោមអត់ទេចឹងឃើញទេចឹងបានថារូបរាងកាយយើងនេះបើកាលណាតែបាត់បង់ជីវិតទៅហើយអស់ចិត្តអស់វិញ្ញាណគ្រប់គ្រងទៅហើយញាតិញោមហើយអន់ជាងគាត់អស់ទៀតហ្នឹងក្រាន់បើតនៅមានជីវិតហ្នឹងឯងតែកាលណាតែបាត់បង់ជីវិតទៅហើយឥតមានសល់កន្លែងណាមួយដែលក្រាន់បើឥតមានសល់កន្លែងណាមួយដែលមានប្រយោជន៍ពេលនៅរស់ទោះបីចាស់ប៉ុណ្ណាយ៉ាងហើយក្រាន់បានយាមផ្ទះចឹងមែនទេញាតិញោមប៉ុន្តែតាស្លាប់ទៅហើយកុំមកចង់យាមផ្ទះឲ្យគេទៀតគេដេញណាគេអត់ឲ្យមកទេហ្នឹងនៅរស់គេឲ្យយាមផ្ទះបានមិនចឹងញោមញោមចិនចាស់តិចទៀតទៅអាចនៅយាមផ្ទះបានប៉ុន្តែតាស្លាប់បាត់បង់ជីវិតទៅហើយកុំមកចង់រកកូនអីមើលអញជួយយាមផ្ទះឲ្យអត់ទេមិនបាច់ទេមិនបាច់មកទេគេរកអាចារ្យមកប៉ត់សីមាកុំឲ្យចូលហើយហ្នឹងហើយគេដេញទៅទៀតគេហៅតែពេលធ្វើតេកេណានុបទានតាហ្នឹងអ៊ីទាំងវោញាតីណាងហោតុសុខតាហោនតុញាតយោម៉ែអើយម៉ែមកទទួលប៉ុន្តែមកទទួលហ្នឹងម៉ែឯងក៏មកឲ្យមកអីក្បែរខ្ញុំនោះគ្រាន់តែទទួលទៅបានហើយហ្នឹងហ្នឹងមកអកាលដែលនៅរស់ដូចគ្នាហ្នឹងស្រឡាញ់ណាម៉ែស្រឡាញ់ណាឪតែស្លាប់ទៅហើយសល់តែធាតមកកោតហ្នឹងម៉ែឯងទៅស្ដាប់ធម៌វត្តហ្នឹងកម្មពិតខ្លាចខ្មោចម៉ែសោះហ្នឹងហើយហើយបើទុកធាតម៉ែនៅលើផ្ទះកដោរត់សោះគាត់ថាខ្មោចម៉ែហ្នឹងលងកូនគាត់តែញ៉ៃញ៉ៃហ្នឹងយកធាតម៉ែឯងហ្នឹងទៅដាក់វត្តបាត់ណទៅឲ្យនៅវត្តទៅបានមានគ្នាម៉ែមកនៅផ្ទះហ្នឹងម៉ែឯងនៅតែឯងបានចេះមកលេងកូនចៅអញ្ចឹងហ្នឹងអញ្ចឹងចឹងញាតិញោមត្រៀមខ្លួនណាហើយទៅពេលដែលស្លាប់ទៅកុំមកលេងគេទៀតអីមិនបាច់មកទេទៅហើយទៅទៅហ្នឹងហើយប៉ុន្តែបើរបស់ទ្របម៉ែអត់ខ្លាចទេណាចឹងមែនទេហ្នឹងខ្សែដៃខ្សែកអីហ្នឹងកុំគិតថាអូអញពាកអញ្ចឹងចាំងាប់ចាំដោះក្រៃលោកូនខ្លាចអីអត់មានខ្លាចទេហ្នឹងហើយមាសនៅតាណាដោះយកទាំងអស់ហ្នឹងហើយខ្លាចខ្លាចតែម៉ែឯងតើមាសរបស់ម៉ែឯងអត់ខ្លាចទេហ្នឹងអញ្ចឹងទី4ទី5គឺអនន្តតោសុបត្តវតោរូបរាងកាយនេះមានទោសច្រើនមានឧបទ្រពច្រើនមានចង្រៃច្រើនគ្មានអីចង្រៃជាងរាងកាយនេះទេហ្នឹងចេញមកសត្វតែរបស់អត់ស្អាតទាំងអស់បញ្ចូលទៅសត្វតែរបស់ស្អាតញាតិញោមមើលមើលបង្កយកអាកណាអត់គីមីដាំខ្លួនឯងធ្វើខ្លួនឯងទុកហូបខ្លួនឯងបន្លែទៅរកអាបន្លែណាល្អហើយសួរគេយកអាអត់គីមីអាធម្មជាតិអាស្រស់អាល្អមកដល់ផ្ទះលាងនឹងទឹកអំបិលទៀតព្រោះឮគេថាលាងនឹងទឹកអំបិលស្អាតចឹងមែនមែនហ្នឹងសាច់អីមកលាងសម្អាត2 3 4ទឹកហ្នឹងដាក់ចូលទៅគឺសត្វតែរបស់ល្អដល់តែចេញមកអត់មានល្អមួយអាចចេញខាងលើក៏អត់ល្អអាចចេញខាងក្រោមក៏អត់ល្អចឹងមែនមែនអូថ្ងៃហ្នឹងខ្ញុំខំដាក់សាច់គោអស់កន្លះគីឡូមើលមើលត្រង់ទុកវិញមានទេអត់ទេហ្នឹងហើយអខំបញ្ចូលទឹកហ្នឹងក៏ទឹកសត្វតែទឹកល្អហើយញាតិញោមមើលមើលសាច់គោ1គីឡូប្រហែលណាហ្នឹង30000ជាងហ្នឹងហើយដាក់បញ្ចូលទៅ1គីឡូ30000ជាង ដល់តែចេញមកវិញឲ្យតែគេតទេគេអត់យកហ្នឹងហើយទោះបីតែខ្លួនយើងម្ចាស់ហ្នឹងចង់បានទេអត់សុកចិត្តធ្វើប្រគួនមួយយ៉ាងល្អសម្រាប់ដាក់ទុកមិនចង់ឃើញទៀតនោះហ្នឹងមិនចង់ឃើញមិនចង់លឺហ្នឹងប៉ុន្តែពេលដែលបញ្ចូលទៅគឺសត្វតែរបស់ល្អល្អទាំងអស់អាហ្នឹងហើយដែលថាមហាចង្រៃគឺរូបរាងកាយនេះឯងមហាឧបទ្រពក៏រូបរាងកាយហ្នឹងហើយសម្បូរទុកច្រើនសម្បូរទោសច្រើនក៏រូបរាងកាយហ្នឹងដូចគ្នាញាតិញោមកុំទៅចង់ដោះទោសដោះចង្រៃអីនៅឯណារូបរាងកាយយើងនេះនឹងឯងញាតិញោមហ្នឹងដែលមានទោសច្រើនមានទុកច្រើនរាល់ថ្ងៃហ្នឹងអ្នកណាដែលថាមិនមានទុកព្រោះរូបរាងកាយហ្នឹងអត់មានទេហ្នឹងយប់ឡើងសម្រានមិនគ្រប់គ្រាន់ក៏ឲ្យទោសឲ្យទុកហ្នឹងសម្រានច្រើនពេកក៏ឲ្យទុកឲ្យទោសអត់ធ្វើអីសោះក៏ឲ្យទុកឲ្យទោសអាធ្វើច្រើនពេកហ្នឹងក៏ធ្វើទុកធ្វើទោសអគិតតែហាត់ប្រានទៅគ្រាន់បានសុខភាពល្អហាត់ចុះហាត់ឡើងហ្នឹងគង់មានរោគអីផ្សេងមួយទៀតខុសអំពីអាហាត់ប្រានហ្នឹងក៏សឹងមានអីយើងឃើញទេអខំហូបអាហ្នឹងគិតតែធម្មជាតិហ្នឹងហើយខំផឹកហ្នឹងគិតតែល្អហើយដាក់បញ្ចូលទៅចុងក្រោយក៏ឲ្យទុកឲ្យទោសហូបមិនគ្រប់ហ្នឹងក៏ឲ្យទុកឲ្យទោសហូបច្រើនពេកក៏ឲ្យទុកឲ្យទោសចឹងរូបរាងកាយនេះឃើញថាមានទុកច្រើនមានទោសច្រើនមានឧបទ្រពច្រើនមានចង្រៃច្រើនបែបហ្នឹងចឹងបានលោកពោលថាអនន្តតោសុបត្តវតោអនន្តអនន្តៈហ្នឹងគឺថាមានទោសមានទោសច្រើនរោគទីបំផុតគ្មានទេយើងរស់នៅប្រមាណឆ្នាំរូបរាងកាយហ្នឹងឲ្យទុកឲ្យទោសយើងប៉ុណ្ណឹងឆ្នាំដូចគ្នារៀបរាប់មកដែលនៅក្នុងអត្ថកថាអាស័យវិសោបមៈសោតដោយអត្តទាំង5ប្រការហ្នឹងមើលញាតិញោមស្ដាប់ប៉ុណ្ណឹងហើយនៅស្រឡាញ់នៅហួងហែងរូបរាងកាយនឹងទៀតដែរទេញាតិញោមហ្នឹងហើយនៅតែស្រឡាញ់អញ្ចឹងហ្នឹងហើយញោមក៏ថាយកចោលទៅណាអត់ឲ្យញាតិញោមចោលទេចោលនៅវត្តក៏អត់ទទួលដែរហ្នឹងហើយប៉ុន្តែឲ្យលះបង់នោះមិនមែនលះបង់រូបរាងកាយទេតែឲ្យលះបង់ការហួងហែងការប្រកាន់ក្នុងរូបរាងក្នុងរូបរាងកាយពេលដែលព្រះសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងឡើងនៅក្នុងលោកក៏ព្រះអង្គមិនបានលះបង់រាងកាយរបស់ព្រះអង្គចោលដែរពេលដែលព្រះអង្គអាពាធពេទ្យបកែជំនាន់ព្រះគឺជីវកោមារផតព្រះអង្គអនុញ្ញាតឲ្យពេទ្យព្យាបាលឃើញទេយ៉ាងណាដែលព្រះអង្គលះបង់នោះគឺព្រះអង្គទ្រង់លះបង់សេចក្តីប្រកាន់ការហួងហែងការជាប់ជំពាក់នៅក្នុងរូបរាងកាយនេះតែប៉ុណ្ណោះអញ្ចឹងព្រះធម៌ដែលព្រះអង្គទ្រង់សម្ដែងមកហ្នឹងមិនមែនឲ្យយើងលះបង់រាងកាយហ្នឹងទេតែឲ្យយើងលះបង់សេចក្តីប្រកាន់ការហួងហែងការជាប់ជំពាក់ក្នុងរូបរាងកាយបើកាលណាតែយើងលះបង់ការហួងហែងការប្រកាន់ក្នុងរូបរាងកាយនឹងបានអានឹងហើយគឺជាសុខដ៏ពិតប្រាកដសម្រាប់យើងបើយើងលះបង់ការប្រកាន់ការហួងហែងនឹងអត់បានទេណាពេលណាដែលឈឺមិនមែនឈឺតែរាងកាយហ្នឹងទេវាត្រូវឈឺដល់ចិត្តរបស់យើងថែមទៀតអញ្ចឹងមែនមែនឥឡូវមិនបាច់ចាំយើងមើលឯណាវែងឆ្ងាយទេបើសិនជាយើងហួងហែងរាងកាយហ្នឹងចង់ឲ្យរាងកាយហ្នឹងនៅតែល្អអញ្ចឹងរហូតដល់ទៅចាស់មកដល់ព្រឹបព្រមទទួលដែរទេចាស់ហ្នឹងអត់ទេអបើសិនជាយើងអត់លះបង់ការហួងហែងការជាប់ជំពាក់ក្នុងភ្នែកហ្នឹងទេស្រាប់តែឈឺភ្នែកព្រឹបមិនមែនឈឺត្រឹមតែភ្នែកទេឈឺដល់ចិត្តរបស់យើងទៀតពីព្រោះតែយើងមិនព្រមទទួលយកការពិតដែលកើតឡើងចំពោះរូបរាងកាយរបស់យើងហ្នឹង តែបើកាលណាតែយើងលះបង់ការហួងហែងការជាប់ចម្ពាក់ក្នុងរូបរាងកាយរបស់យើងនឹងបានរាងកាយនឹងឈឺនៅតែឈឺអញ្ចឹងបកាយរបស់ព្រះអង្គដែលល្អដល់ម្លោះក៏គង់នឹងមានអាពាធញាតិញោមគង់នឹងមានអាពាធក៏ប៉ុន្តែអ្វីដែលពិសេសជាងយើងនោះគឺព្រះអង្គទ្រង់លះបង់ការហួងហែងការជាប់ចម្ពាក់នៅក្នុងរូបរាងកាយនឹងបានចឹងញាតិញោមកាលណាបើបាន ស្ដាប់សេចក្តីនៅក្នុងអាស័យវិសោបមៈសោតនឹងហើយក៏បីនឹករលឹកឲ្យបានរឿយរឿយថាអោណអាត្មាអញមិនពេញចិត្តមិនស្រឡាញ់មិនចង់បានសត្វអាស័យរពឹសយ៉ាងណាអាត្មាអញក៏មិនគប្បីស្រឡាញ់ហួងហែងជាប់ចម្ពាក់ក្នុងរូបរាងកាយនឹងក៏ដូចគ្នាកំព្រោះតែរូបរាងកាយរបស់យើងមួយនឹងហើយដាច់សិលកំព្រោះតែរូបរាងកាយរបស់យើងមួយនឹងហ៊ានធ្វើទុច្ចរិតបាបកម្មមានប្រការផ្សេងផ្សេងអត់ចណ្ដាញទេញាតិញោមចុងក្រោយរាងកាយដែលយើងខំប្រឹងធ្វើបាបដើម្បីវាទាំងប្រមាណចុងក្រោយវាអត់ដឹងគុណរបស់យើងទេដូច្នេះហើយយើងគប្បីប្រព្រឹត្តតែអំពើសុចរិតខំធ្វើទានរក្សាសិលហើយប្រាថ្នាឲ្យអស់ទៅនៅរូបរាងកាយមួយនឹងប្រសិនបើយើងពិតជាមិនស្រឡាញ់រូបរាងកាយនឹងមួយនឹងមែនណាញាតិញោមពេលណាដែលយើងធ្វើទានរក្សាសិលបំពេញនៅបុណ្យកុសលមានប្រការផ្សេងផ្សេងយើងគប្បីប្រាថ្នាឲ្យអស់ទៅនៅរូបរាងកាយមួយនឹងហើយដើម្បីអស់រូបរាងកាយមួយនឹងបានតលតែបរិនិព្វានទៅដើម្បីបរិនិព្វានទៅលុះត្រាណាតែយើងព្យាយាមសន្សំបុណ្យបារមីក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងហើយអធិដ្ឋាននៅក្នុងចិត្តថាដោយអំណាចនៃបុណ្យបារមីដែលអាត្មាអញសន្សំនេះសូមឲ្យអស់ទៅនៃរូបរាងកាយនេះឯដល់អនាគតកុំបីខានសូមអនុមោទនាការសម្ដែងពធទេសនារបស់ខ្ញុំគណៈអាត្មាភាពក៏សន្មត់ថាចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង សាធុសាធុសាធុមិន